បាទសួស្តីបងប្អូនអ្នកគ្នាហើយក៏សូមស្វាគមន៍សម្រាប់ការវិលត្រឡប់មកកាន់វីដេអូថ្មីបងប្អូនអ្នកគ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺទាក់ទងជាមួយនឹងរឿងរ៉ាវគឺចោលលួចកាបូបទាំងថ្ងៃបងប្អូនអ្នកគ្នាឥឡូវមានអីទៀតគឺបាទគឺជាប់បាទជាប់បាត់របស់បងប្អូនយើងបងប្អូនអ្នកគ្នាគឺចាប់ជាប់បាត់ហើយបងប្អូនអ្នកគ្នាអញ្ចឹងមិនថាចោលណាលួចគេបានវាក្រនប៉ុន្តែបើសិនតែគេចាប់បានតន់អញ្ចឹងណាគេគេគេចាប់បានឬគេតន់អញ្ចឹងណាហ្នឹងគឺវាក្រែលមិនថាគឺជាប់ត្រង់ហើយមើលទៅអើយមុខរបរល្អជាមួយកណោមិនក៏មិនរនឹកប្រកបបាទបង្កើតវាចេញចេញជាមុខរបរខំប្រឹងប្រែងរកស៊ីទៅយើងរស់នៅឲ្យដូចគេដូចឯងណាហ្នឹងហើយយើងចូលចិត្តថាស្រួលស្រួលនឹងពេកវាមិនល្អទេបាទវាស្រួលតែពេលលួចគេបានទៅប៉ុន្តែពេលគេតន់វាពិបាកឃើញទេដូចអញ្ចឹងអីនេះលើមានអីទៀតនេះសំណាងវាមិនទាន់មានការឲ្យស៊ីនំបុកសុបនំអីចឹងណាហ្នឹងហើយស្រួលស្រួលហ្នឹងប៉ះបងបងប្អូនយើងគាត់រៀងបាទទប់ចិត្តទប់អីមិនបានហ្នឹងទៅស៊ីនំបុករបស់គាត់ឡើយឥឡូវយើងទៅតាមដានទស្សនាបន្តិចបងប្អូនណាថាតើរឿងរ៉ាវនោះវាយ៉ាងម៉េចបងប្អូន នេះចាប់បានវិញហើយចោលរត់ចូលហត់ទាំងលោកហត់ទាំងលសក់រត់ឯងរត់ទៅណារត់ចូលវត្តរត់អត់រួចមើលឆែកមើលកាបូបខ្លួនឯងមើលមានបាត់អីអត់មិនវត្តមិនវាអត់ទេយកកវត្តនេះជាប់ហើយទល់មុខលោកហើយជាប់ទល់មុខលោកហើយបោះរងប៉ុណ្ណាណីអត់តម្លាក់កបោបឲ្យមិនឯងចឹងឯងគេអត់រត់មិនបោះតាំងពីឯងរត់តាំងពីលោកបងតម្លាក់កបោបឲ្យគេឯងធ្វើឯងរកស៊ីការងារអត់រកធ្វើឯងគេចូលទៅនេះជាប់ជាប់នេះជាប់មកអត់នេះរត់មកដែររត់មកចាប់ពីអ្នកនេះចាប់មេនេះមេដេញចោលនេះលេខ1ដេញមកប៉ុន្តែរត់តាមក្រោយទៅលោកដបងប៉ុនកដៃឲ្យរត់ទៅណាមកបកឡោះអើឲ្យទៅអីអមិនបកលឲ្យគេមកសិនណាអូហ្នឹងហើយអញ្ចឹងហើយឥឡូវបកលឲ្យគេទៅយើងអត់ដឹងទេការងារយើង ខ្ញុំទៅហើយប៉ូលីសហើយ អូនេះនៅមុខឈូកសរត់តាំងពីខ្នល់លើមកខ្នល់ជាតិមកចូលមកជាប់នៅមុខវត្តហើយ យកមកលួចណាចងចោលសង ឯងលេងចឹងឯងខូចចឹងងាប់ឯងហើយអូខេហើយ ចងវាចោលទៅ ឯងហើយចឹងហើយបាយអត់ទេរត់យកកាបូបគេឡើងដល់វត្តហើយយកឆត់ឆត់តាំងពីណាមកមីអូន ឆត់ពីតូបតូបយើង អើឯងតូបលួចចាប់ហួយហ្នឹងហ៎អើអញ្ចឹងហ៎អឺឯងរត់គេមកដល់ហ្នឹងឯងថាអត់យកទៀតធ្វើកាបូបវាយបោះមុខអញហ្នឹងឯងមកពីមុខទៅទៅមុខ អូ ឯងថាអត់ទេអាកាបូបណាចេះនេះហ៎អញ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 លោកទេអាអញ អឺអរគុណអរគុណដេចគុណកណាកណាសូមគោរពថ្វាយគុំគុណពីចម្ងាយហ្នឹងគុណហ្នឹងហើយអឺធ្វើមិនទេបើរឿងរ៉ាវជាក់ស្ដែងវាត្រូវអញ្ចឹងហ្នឹងហើយយើងមានតាមតាណាទៅហ្នឹងហើយហើយក៏មិនខុសអីពីការដែលច្រើនដំណើរលេងបងប្អូនហ្នឹងដំណើរសាច់រឿងលេងហ្នឹងហើយដំណើរថាឯងមើលទុកបាត់អអាត្មាមើលអាត្មាសេរីមួយមើលហ្នឹងហើយដូចករណីនេះចឹងដូចជារឿងរ៉ាវនេះដូចជាថាយើងអាចនិយាយថាចោលលួចកាបូបឬចោលឆក់កាបូបអញ្ចឹងទៅបងប្អូនទាំងគ្នាហ្នឹងហើយព្រោះដោយសារអីឥឡូវវាសំខាន់អីប៉ុណ្្នឹងហើយប្រឹងប្រកែកថាអត់បានលួចទៀតទេឆ្លាតអីឆ្លាតម៉េចឲ្យវាឆ្លាតអញ្ចឹងមិនក៏មិនរកអាបកើតអាមុខរបរដើម្បីរកស៊ីចិញ្ចឹមជីវិតឲ្យវារស់នៅឲ្យវាល្អប្រសើរដូចគេអញ្ចឹងទៅអត់ទេបើអារបរយកតែឆ្លាតប៉ុន្តែឆ្លាតក្នុងឆ្លាតអាពេលរកលេសអាពេលគេចាប់បានអញ្ចឹងមើលបងប្អូនដៃជើងស្អាតបាត់រៀងរើមមួនធ្វើការទៅបើសិនតែយើងចាំថាបើសិនតែយើងមិនចង់បើកមុខរបរផ្ទាល់ខ្លួនយើងអាចទៅធ្វើការងារគេទៅរាងកាយល្អប៉ុណ្្នឹងដែរខ្វះអីការងារអត់ខ្វះទេកុំឲ្យតែខ្ជិលមិនខ្វះទេការងារមិនខ្វះទេបងប្អូនណាដូចជារាងកាយមមួនចេះទៀតមិនខ្វះទេការងារបាទបើថានេះទៅលើកអីវ៉ាន់ឲ្យគេទៅតាមបើថាយើងលំបាកអោខ្លាំងទៅជួយលើកអីវ៉ាន់ឲ្យគេតាម ឡានដឹកតំណែងធំធំក៏បានការងារមកកភ្លុះទៅរោងចក្រក៏បានទៅការងារដោយសារយើងនេះទៅចការឬក៏ថាយើងនេះល្អយើងអាចទៅរកមើលតាមតូបតាមផ្សារកន្លែងគេលក់អីវ៉ាន់មកកណោបាទប៉ុន្តែយើងមកអញ្ចឹងអត់រួចទេណាអត់កើតទេយើងលួចគេទៅបីឲ្យយើងលួចបានចាយក្នុងស្រួលក្នុងពេលហ្នឹងប៉ុន្តែមិនយូរមិនឆាប់ទេបាទកុកអាចភ្លេចជុងតែគង់បាទជុងគឺវាមិនអាចភ្លេចកុកទេលួចវាបានលួចគេបានវាក្រនអាពេលគេតន់វាក្រែលបាទអានេះមានជាប់ត្រង់ហើយតែប៉ុណ្ណេះទៅហើយទៅត្រង់ហើយរត់មិនរួចទេហ្នឹងហើយបាទអញ្ចឹងបានថាប្រឹងប្រែងទៅការងារណានេះបើថាមិននេះទេបង្កើតមុខរបរមួយដល់ខ្លួនឯងទៅលក់ទឹកអំពៅក៏បានលក់ប្រហិតចៀនក៏បានបាទលក់ពងមាន់អាំងពងទាកូនស្ងោអីហ្នឹងលក់ទៅបាទឬក៏ក្រែមលក់អីចឹងទៅមុខរបរមកកណោខ្វះអីលោកឲ្យលោកបាទហើយកម្លាំងពេញទៀតអញ្ចឹងទៅរៀនទៅកាត់សក់ធ្វើជាងម៉ូតូជាងអីទៅអូយជំនាញមកកណោទៅរកអីទៅធ្វើអីអាការងារដែលសង្គមសពខ្ពើមទង្វើដែលធ្វើឲ្យអសន្តិសុខក្នុងប្រទេសក្នុងស្រុកក្នុងភូមិទៅធ្វើអាហ្នឹងធ្វើអីគេមិនពេញចិត្តទេកុំអីហ្នឹងហើយហើយដូចជាករណីនេះគឺបាយបាយហើយជាប់ត្រង់ហើយហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាហ្នឹងហើយព្រោះដោយសារអីមួយរយៈនេះដូចជាចប់ហើយ World Cup បងប្អូនហ្នឹងហើយរដូវកាលគេហៅរដូវកាលចាក់បាល់ចាក់អីហ្នឹងហ្នឹងហើយរដូវកាលចាក់បាល់អីហ្នឹងក៏សម្បូរដែរករណីលួចឆក់ប្លន់ជាពិសេសឆក់បងប្អូនហ្នឹងហើយព្រោះដោយសារអីពួកគាត់ចេញមកគឺអត់លុយចាក់បាល់អីចឹងបងប្អូនអានេះជាស្រ័យណាហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនយើងបាទមកថាជាអ្នកលក់ដូរឬក៏ធ្វើដំណើរតាមដងផ្លូវទេបាទយើងគួរតែសង្កេតមើលកន្លែងយើងធ្វើដំណើរផងកន្លែងណាយើងគិតថាมันមានសុវត្ថិភាពទេប្រយ័ត្នប្រយែងរកទ្រព្យសម្បត្តិផ្សេងផ្សេងទៅហ្នឹងហើយបាទមានខ្សែកខ្សែដៃខ្សែជើងកាបូបលុយទូរស័ព្ទអីហ្នឹងណាយើងធ្វើដំណើរទៅណាជាពិសេសបើសិនជាយើងធ្វើដំណើរនៅក្នុងទីក្រុងភ្នំពេញអីសូមឲ្យមានការថាប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះដោយសារឲ្យខ្លាចជួបករណីចោលឆក់អីអញ្ចឹងណាបាទរឿងចោលឆក់ហ្នឹងបើសិនជាវាឆក់បានតែកាបូបឆក់បានតែទ្រព្យសម្បត្តិយើងឲ្យវាទៅទៅបើសិនជាយើងតាមបានក៏យកវិញតែបើសិនតាមបានបានឲ្យវាទៅទៅទៅកាត់លៀបកាត់សូយចេញខ្លះទៅហ្នឹងឯងវាខ្លាចតែអាឆក់ហើយនេះវាគ្រោះថ្នាក់ដល់យើងតែគ្រោះថ្នាក់ដល់រាងកាយហើយវាបាត់បង់ទាំងអាយុជីវិតអីទៀតហ្នឹងសិតរឿងធំបងប្អូនអរគ្នាអញ្ចឹងមកថាយើងប្រយ័ត្នប្រយែងផងមានទូរស័ព្ទដៃហ្នឹងបាទទុកឲ្យផុតផុតទៅបើថាទុកកប៉ៅខោអីហ្នឹងទុកឲ្យផុតផុតទៅបើថាទុកនៅកប៉ៅម៉ូតូរកអាកប៉ៅម៉ូតូនេះដាក់ឲ្យមានក្លុបបិទចិត្តចិត្តហ្នឹងហើយឬអូសំខាន់គឺយើងប្រយ័ត្នប្រយែងបាទប្រហែលបាត់ប្រយ័ត្នគង់បងប្អូនណាហ្នឹងឯងប្រហែលបាត់ប្រយ័ត្នគង់ហើយចុះបើសិនប្រយ័ត្នឲ្យនៅតែបាត់ទៀតអាហ្នឹងវាធ្វើម៉េចវាបាត់ទៅវាទៅតាមតាណាវាទៀតទៅហ្នឹងហើយបងប្អូនអរគ្នាហើយដូចជានេះអីគឺទៅហើយបាយបាយហើយកុំរកស៊ីអញ្ចឹងឲ្យវាមិនល្អទេបងប្អូនអើយហើយអ្នកដែលមានបំណងអីចង់អីខ្ជិលរកស៊ីចង់មកអញ្ចឹងអញ្ចឹងកុំយកគំរូតាមឲ្យសោះអត់កើតទេមិនយូរមិនឆាប់ទេគ្មានបានប្រមាណទេជាប់សំណាញ់របស់បងបងសមត្ថកិច្ចហើយអត់នេះទេទោះបីជានេះឃើញអ្នកភូមិនេះនេះត្រឹមអ្នកភូមិមួយចាប់បានចូលទំបបោសមត្ថកិច្ចទេមានទៅប្របាក់ទៅចាំចាប់ហ្នឹងហើយឃើញទេបាទនេះបើតាមមើលទៅសំណាងដូចជាមិនមានការដែលថាប្រតិកម្មតាក់ទងជាមួយនឹងការប្រើដៃប្រើជើងដូចជាអត់មានទេសំណាងណាបាទមុំមុំទៅទុសាច់បាត់លើហើយហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងដែលចង់ចែកម្លែកទៅកាន់បងប្អូនទាំងគ្នាទស្សនាយើងក៏សង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូថ្មីៗក្រោយទៀតបងប្អូនទាំងគ្នាបាទជាចុងក្រោយសូមអរគុណបងប្អូន